នៅវិទ្យាល័យពោធិ៍សាត់បានប្រារព្ធពិធីសម្ដែងសម្ណានជាមួយសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមឈុនសុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកជេងឡៃអភិបាលរងខេត្តតំណាងឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកស្រីថ្នាក់ដឹកនាំប្រធានអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តលោកគ្រូអ្នកគ្រូសមាជិកសមាជិកានិងសិស្សានុសិស្សសរុប545នាក់នាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2019ឯកឧត្តមហេងសុគងប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងថាសសយកខេត្តពោធិ៍សាត់បានក្លាយជាទីស្នាក់អាស្រ័យនិងវឹកហាត់ខួរក្បាលនៃជំនាញទន់ភ្លន់ក្នុងការចូលរួមជាមួយសង្គមរបស់យុវជនសមាជិកសមាជិកាម្នាក់ៗតែងតែប្រណិប័តយ៉ាងខ្ជាប់ខ្ជួនតាមគន្លងដឹកនាំរបស់ឥស្សរជនកម្ពុជានិងបានខិតខំអស់ពីកម្លាំងកាយចិត្តក្នុងការចូលរួមជាមួយសង្គមជាតិប្រកបដោយគុណធម៌និងទឹកចិត្តអង្អាចក្លាហានធ្វើបេតកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិមាតុភូមិនិងអនាគតកម្ពុជាលោកជេងឡៃអភិបាលរងខេត្តមានប្រសាសន៍ថាដោយមានគំនិតដូចផ្ដើមរបស់ឯកឧត្តមប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងសមាជិកសមាជិកាសសយកខេត្តទាំងអស់បានដោះស្រាយសំណុំពរនឹងការលំបាករបស់ប្រជាពលរដ្ឋជាច្រើនដែលជួបបញ្ហាដូចជាការចូលរួមសកម្មភាពមនុស្សធម៌ការចុះព្យាបាលជំងឺជូនប្រជាពលរដ្ឋការចូលរួមសង្កេតការក្នុងការបោះឆ្នោតចូលរួមជាអ្នកសង្កេតការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចូលរួមដាំដើមឈើនិងព្រឹត្តិការណ៍ធំៗជាច្រើនទៀតសម្ដៅលើកម្ពស់ចលនាមហាជនដ៏ធំមួយក្នុងប្រទេសកម្ពុជាដែលបានប្រែឈ្មោះជាបន្តបន្ទាប់ពីសមាគមយុវជនសាមគ្គីសង្គ្រោះជាតិកម្ពុជានិងសមាគមយុវជនកម្ពុជាដែលធ្លាប់ជាផ្នែកមួយនៃរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានមានប្រសាសន៍ថាបន្ទាប់ពីថ្ងៃរំដោះ7មករាឆ្នាំ1979គិតមកដល់បច្ចុប្បន្នគឺខួបទី40ឆ្នាំហើយយើងបានឆ្លងកាត់ការលំបាកគ្រប់បែបយ៉ាងយុវជនមួយចំនួនក៏បានឆ្លងកាត់និងយុវជនមួយចំនួនទៀតក៏មិនបានឆ្លងកាត់យើងពិតជាលំបាកណាស់ដោយដៃម្ខាងកាន់អាវុធការពារជាតិដៃម្ខាងទៀតខិតខំប្រឹងប្រែងស្ដារនិងកសាងជាតិមាតុភូមិជាទីស្នេហានៃយើងពីបាតដៃទទេបើយើងក្រឡេកមើលទៅសម័យកាលនោះវាហាក់បីដូចជាទើបនឹងកើតឡើងថ្មីថ្មីតាមរយៈគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានធ្វើការផ្សះផ្សាបង្រួបបង្រួមជាតិនិងឯកភាពជាតិដោយពុំមានការបង្ហូរឈាមធ្វើឲ្យមាតុភូមិកម្ពុជាទទួលបានសន្តិភាពពេញលេញឯកឧត្តមមានប្រសាសន៍បន្ថែមទៀតថាការស្ម័គ្រចិត្តដោយវិជ្ជមានផ្ដល់ភាពជាគំរូនិងផ្នត់គំនិតសង្គមរបស់យុវជននិងផ្នត់គំនិតសង្គមដល់យុវជននិងក្មេងៗជំនាន់ក្រោយទាំងនោះគឺជាការចេះជួយយកអាសាគ្នាខ្វល់ពីគ្នានិងចេះគិតពីដំណោះស្រាយរួមគ្នាបន្ទាប់មកឯកឧត្តមក៏បានថតរូបទុកជាអនុស្សាវរីយ៍ជាមួយសមាជិកសមាជិកាលោកគ្រូអ្នកគ្រូនាឱកាសនោះផងដែរ